រថយន្តធំៗដឹកសាច់ទាំងយប់ទាំងថ្ងៃចេញពីការដ្ឋានរបស់ឈ្មោះវ៉ាន់សាក់សុជាតិបង្កផលប៉ះពាល់ដល់ការរស់នៅរបស់ពលរដ្ឋនិងធ្វើឲ្យផ្លូវរងការខូចខាតនាគាអ្នកឯកទេសលេខ1ជាប្រភេទឆ្នាំទឹកមកពីប្រទេសថៃបងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាត់ដៃបាត់ជើង ពីឡូវីរ៉ាជាផលិតផលស្តង់ដារមកពីអាមេរិកមួយរយភាគរយឯកទេសក្រពះពោះវៀនរលាកក្រពះពោះវៀនធ្ងន់ធ្ងរបញ្ហាអល់ចុកដង្ហើមក្រហាយក្រពះទល់លាមកប្រូម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%សូមទំនាក់ទំនង0969 1967